សង្គមស៊ីវិលថាសហគមន៍អន្តរជាតិបន្តរកយុទ្ធធរឲ្យលោកកម្មសខាប្រឆាំងឲ្យមានដំណោះស្រាយនយោបាយរដ្ឋសភាកំពុងពិនិត្យសេចក្តីព្រាងច្បាប់កែរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិខ្មែរតែមួយលើមេដឹកនាំកម្ពុជាប្រជាពលរដ្ឋបដិសេធទទួលគោលនយោបាយដោះស្រាយបញ្ហាដីធ្លីពីអាជ្ញាធរខេត្តកោះកុងអសកម្មជនប្រឆាំងជំរុញឲ្យអភិបាលខេត្តពោធិ៍សាត់ថ្មីទប់ស្កាត់សកម្មភាពកាប់បំផ្លាញព្រៃឈើនៅតំបន់ភ្នំក្រវាញរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពុស្ដាបាទលោកអ្នកនាងកញ្ញាជាទីមេត្រីអង្គការសង្គមស៊ីវិលនិងអ្នកតាមដានស្ថានភាពសង្គមលើកឡើងថាសហគមន៍អន្តរជាតិចង់ឲ្យកម្ពុជាដោះស្រាយបញ្ចប់វិបត្តិនយោបាយមុនការបោះឆ្នោតចូលមកដល់ទើបបានបន្តជំរុញឲ្យមានយុទ្ធធរសម្រាប់មេបកប្រឆាំងលោកកម្មសខាបាទការថ្លែងបែបនេះគឺបន្ទាប់ពីឯកអគ្គរដ្ឋទូតនិងរដ្ឋទូតប្រទេសប្រជាធិបតេយ្យមួយចំនួនបានជួបសន្ទនាជាមួយលោកកម្មសខាជាបន្តបន្ទាប់នៅដើមសប្តាហ៍នេះបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារាយការណ៍ជុំវិញរឿងនេះអង្គទូតប្រទេសប្រជាធិបតេយ្យធំធំបន្តជួបលោកកម្មសខានិងស្នើឲ្យមានដំណោះស្រាយឆាប់រហ័សសម្រាប់សំណុំរឿងរបស់ប្រធានគណៈបកសង្គ្រោះជាតិរូបនេះអង្គការសង្គមស៊ីវិលនិងអ្នកខ្លាំមើលស្ថានភាពនយោបាយវិរំលាយថាករណីនេះបង្ហាញថាសហគមន៍អន្តរជាតិនៅតែចង់ឃើញកម្ពុជាបញ្ចប់វិបត្តិនយោបាយនិងឈានទៅរកការផ្សះផ្សាជាតិឡើងវិញប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាយល់ថាការចេញចូលជួបលោកកម្មសខាជាហោហែពីសំណាក់មន្ត្រីការទូតបរទេសគឺបង្ហាញថាដំណើររដ្ឋាភិបាលប្រទេសទាំងនោះនៅតែគាំទ្រមេបកប្រឆាំងរូបនេះនិងចង់ឲ្យមានដំណោះស្រាយនយោបាយនៅកម្ពុជាលោកយល់ថារដ្ឋាភិបាលគួរតែពិចារណាក្នុងការដោះស្រាយបញ្ចប់វិបត្តិនយោបាយឲ្យបានឆាប់រហ័សដើម្បីកុំឲ្យកម្ពុជាទទួលរងសម្ពាធព្រឹត្តិការណ៍កម្មបន្ថែមទៀតពីសហគមន៍អន្តរជាតិអ្នកនយោបាយទាំងអស់រួចផុតពីការចោទប្រកាន់ខាងផ្លូវច្បាប់ផ្លូវអីទាំងអស់ហ្នឹងដើម្បីឲ្យគេចូលមកប្រគល់ប្រជែងគ្នាឲ្យសេរីហើយប្រជាពលរដ្ឋចូលរួមដោយគ្មានការភ័យខ្លាចប្រជាពលរដ្ឋមានសិទ្ធិក្នុងការជ្រើសរើសតំណាងរបស់ខ្លួនដែលខ្លួនពេញចិត្តឲ្យបានត្រឹមត្រូវអាហ្នឹងឯងដែលជាការបើកឱកាសមួយឲ្យមានការទទួលស្វាគមន៍ពីសហភាពអឺរ៉ុបឡើងវិញប៉ុន្តែបើមិនអញ្ចឹងទេខ្ញុំគិតថាកម្ពុជានឹងទទួលរងទណ្ឌកម្មបន្តទៅទៀតហើយការលើកឡើងរបស់មន្ត្រីអង្គការសង្គមស៊ីវិលបែបនេះគឺនៅក្រៅពេលដំណាងទូតបរទេសបានជួបលោកកម្មសខាជាបន្តបន្ទាប់នៅដើមសប្តាហ៍នេះអាយកការដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាអ្នកស្រី KHMER មូរីណូបានទៅជួបលោកកម្មសខាដល់គេហដ្ឋានរបស់លោកក្នុងខណ្ឌទួលគោករាជធានីភ្នំពេញលោកកម្មសខាឲ្យដឹងនៅលើ Facebook របស់លោកថាជំនួបនេះជាការសម្ដែងការគួរសមសួរសន្ទុកគ្នានិងផ្លាស់ប្តូរទស្សនៈលើកិច្ចការមួយចំនួនលោកបានអរគុណប្រទេសជាមិត្តដែលនៅតែយកចិត្តទុកដាក់ជួយបរតខ្មែរស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991បន្ទាប់មកនៅថ្ងៃទី13ដុល្លារលោកកម្មសខាត្រូវបានអញ្ជើញឲ្យជួបទទួលទានអាហារពេលព្រឹកជាមួយឯកអគ្គរដ្ឋទូតអូស្ត្រាលីលោកផាផ្លូកាំងនៅឯកន្លែងស្នាក់នៅរបស់លោកឯកអគ្គរដ្ឋទូតស្ថានទូតអូស្ត្រាលីឲ្យដឹងនៅលើបណ្ដាញសង្គម Facebook ថាលោកផាផ្លូកាំងបានពិភាក្សាជាមួយលោកកម្មសខាអំពីប្រធានបទមួយចំនួនទាក់ទងនឹងការស្ដារឡើងវិញពីជំងឺ COVID-19 និងការអភិវឌ្ឍប្រទេសកម្ពុជានាពេលអនាគតស្ថានទូតដដាលសង្កត់ធ្ងន់ថាអូស្ត្រាលីបានជំរុញរដ្ឋាភិបាលកម្ពុជាជាបន្តបន្ទាប់រួមទាំងពេលថ្មីៗនេះនៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងសឺណែវដើម្បីធានាឲ្យមានការដោះស្រាយឆាប់រហ័សប្រកបដោយតម្លាភាពនិងយុត្តិធម៌អំពីស្ថានភាពនយោបាយរបស់លោកកម្មសខារីឯលោកកម្មសខាវិញលោកបានបង្ហោះសារអរគុណនិងកោតសរសើរដល់ប្រទេសអូស្ត្រាលីដែលបានចូលរួមជួយកម្ពុជាយ៉ាងសកម្មក្នុងការបង្កើតនិងអនុវត្តកិច្ចព្រមព្រៀងសន្តិភាពក្នុងប៉ារីសលោកសង្ឃឹមថាអូស្ត្រាលីនឹងបន្តជួយដល់ប្រទេសខ្មែរឲ្យទទួលបាននូវអ្វីដែលស្របតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញកម្ពុជាទោះជាយ៉ាងណាជំនួបរវាងអង្គទូតបរទេសជាមួយលោកកម្មសខានេះត្រូវបានតំណាងគណៈបកកណ្ដាលអំណាចចាត់ទុកថាគ្រាន់តែជាមនោសញ្ចេតនាតែប៉ុណ្ណោះមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសង្ឃអេសានថ្លែងថាជំនួបរវាងអង្គទូតបរទេសជាមួយលោកកម្មសខានឹងមិនអាចជួយដល់មេបកប្រឆាំងរូបនេះឲ្យរួចផុតពីការចោទប្រកាន់ឬទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញបានទេព្រោះលោកថាសំណុំរឿងនេះកំពុងតែស្ថិតនៅក្នុងដៃតុលាការតាំងពីឆ្នាំទៅមួយដែលទូតបានចូលទៅជើញទៅជួបគាត់មកផ្ទះទៀតនោះទូតអត់បានប្រយោជន៍អីឡើយគ្រាន់តែជួបក្នុងនៃមនោចេតនាដែលធ្លាប់ស្គាល់គ្នាពីមុនតែប៉ុណ្ណឹងទេរបបលន់សែនបានចាប់ប្រកាន់លោកកម្មសខាពីបទក្បត់ជាតិប៉ុន្តែជាង4ឆ្នាំមកនេះអាជ្ញាធរនៅមិនទាន់បង្ហាញភស្តុតាងរឹងមាំណាមួយ
ដែលបង្ហាញពីទោសកំហុសរបស់លោកនោះឡើយផ្ទុយទៅវិញសំណុំរឿងនេះត្រូវបានផ្អឹបទុកទៅតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកថ្លែងថាការពន្យាពេលជំនុំជម្រះរឿងក្តីដ៏ធំមួយនេះហាក់ជាចេតនាបាត់ផ្លូវលោកកម្មសខាមិនឲ្យចូលរួមក្នុងការបោះឆ្នោតនាពេលខាងមុខលោកថាក្រុមប្រទេសប្រជាធិបតេយ្យមិនចង់ឃើញការបោះឆ្នោតដោយកាលពីឆ្នាំ2018នោះទេដូច្នេះទើបបានជាគេចម្រាញ់ម្ដងហើយម្ដងទៀតរដ្ឋាភិបាលកម្ពុជាដោះស្រាយបញ្ចប់វិបត្តិនយោបាយនៅមុនការបោះឆ្នោតមកដល់លោកបញ្ជាក់ថាដំណោះស្រាយទាំងនោះមានជាអាចការទម្លាក់ចោលបទចោទប្រកាន់លើលោកកម្មសខានិងសមាជិកគណៈបកប្រឆាំងរួមទាំងអ្នកទោសមនសិការដទៃទៀតការបើកដំណើរការគណៈបកសង្គ្រោះជាតិឡើងវិញហើយនឹងការគោរពសិទ្ធិបរតជាដើមបើសិនបើរដ្ឋាភិបាលមកដល់ពេលនេះងាកមករកតុចរចាវិញគឺមិនទាន់ហួសពេលទេអន្តរជាតិនៅតែផ្ដល់ឱកាសឲ្យប្រទេសកម្ពុជាកែប្រែនៅកំហុសរបស់ខ្លួនហើយស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញក្រុមប្រទេសប្រជាធិបតេយ្យអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិព្រមទាំងទីភ្នាក់ងារអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សផងបានទទួលស្គាល់ថាលោកកឹមសុខាជាមនុស្សស្អាតស្អំនិងរងការចោទប្រកាន់ដោយអយុត្តិធម៌ពួកគេបន្តទទូចដល់របបលហ៊ុនសែនឲ្យទម្លាក់ចោលបទចោទប្រកាន់និងផ្ដល់សេរីភាពពេញលេញដល់មេបកប្រឆាំងរូបនេះវិញដើម្បីឲ្យលោកអាចចាប់ផ្ដើមជីវិតនយោបាយបានដូចដើមឡើងវិញខ្ញុំធីនសាការីយ៉ាអសិលសេរីប្រធានីវ៉ាស៊ីនតោនបាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទសេចក្តីព្រាងច្បាប់កែរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិខ្មែរតែមួយបានទៅដល់គណៈកម្មាធិការជំនាញនៃរដ្ឋសភាឯកបកហើយនៅថ្ងៃទី14ខែតុលានេះបាទលោកហ៊ុនសែនហាងថាសេចក្តីព្រាងច្បាប់កែរដ្ឋធម្មនុញ្ញនឹងត្រូវគេអនុម័តនៅពេលឆាប់ៗបាទទោះបីជាអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយមួយចំនួនថាសេចក្តីព្រាងច្បាប់កែរដ្ឋធម្មនុញ្ញនេះគ្មានប្រយោជន៍យ៉ាងណាក៏ដោយចុះបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមានរិទ្ធរាយការណ៍ជុំវិញព័ត៌មាននេះសភាឯកបកបានទទួលយកសេចក្តីព្រាងច្បាប់វិសោធនកម្មមេត្រាមួយចំនួននៃរដ្ឋធម្មនុញ្ញស្ដីពីការកំណត់សញ្ជាតិខ្មែរតែមួយលើមេដឹកនាំស្ថាប័នជាតិជាន់ខ្ពស់តាមការចង់បានរបស់មេដឹកនាំរបបឯកបកលោកហ៊ុនសែនប្រធានរដ្ឋសភាលោកហេងសំរិនបានប្រគល់ការងារនេះឲ្យគណៈកម្មការជំនាញនៃរដ្ឋសភាពិនិត្យនិងសិក្សាអគ្គលេខាធិការរដ្ឋសភាលោកលេងពេញឡុងឲ្យវិសួស៊ីស្រីដឹងថាពេលនេះសេចក្តីព្រាងច្បាប់កែរដ្ឋធម្មនុញ្ញកំពុងស្ថិតនៅក្នុងដៃគណៈកម្មការនីតិកម្មនិងយុត្តិធម៌នៃរដ្ឋសភាលោកឲ្យដឹងទៀតថាគណៈកម្មការជំនាញរបស់រដ្ឋសភាបានពិនិត្យសេចក្តីព្រាងច្បាប់នេះភ្លាមៗព្រោះនេះជាសេចក្តីព្រាងច្បាប់ដែលជាការប្រញាប់លោកថាគណៈកម្មការជំនាញនៃរដ្ឋសភាត្រូវប្រជុំជាមួយគណៈកម្មការពាក់ព័ន្ធនិងជាមួយតំណាងរដ្ឋាភិបាលមុននឹងត្រូវបញ្ជូនទៅគណៈកម្មការចិនត្រៃនៃរដ្ឋសភានិងចុងក្រោយសភាពេញអង្គប្រជុំអនុម័តរួចបានលោកធ្វើរបាយការណ៍ជូនទៅគណៈកម្មការចិនត្រៃដោយមានយោបល់គាត់មានមតិមានយោបល់នៅក្នុងរបាយការណ៍ហ្នឹងគឺយើងគណៈចិនត្រៃបែរជាធ្វើតាមយោបល់របាយការណ៍ហ្នឹងឯងប្រជុំចិនត្រៃយើងត្រូវមិនគិតទៅគេ2ថ្ងៃដើម្បីគេពិនិត្យពិចារណាឲ្យដែរអញ្ចឹងតាមហ្នឹងគឺថាវាគាត់មិនយូរទេប៉ុន្តែក្នុងអន្តិននេះទៅអត់កើតទេទោះជាយ៉ាងណាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលកំពុងនៅប្រទេសខ្លួននៅក្រៅប្រទេសលោកអ៊ុំសមានយល់ថារដ្ឋសភាស្ថាប័នពាក់ព័ន្ធនិងប្រតិភិយានឹងអនុម័តសេចក្តីព្រាងច្បាប់នេះយ៉ាងឆាប់រហ័សតាមការចង់បានរបស់លោកហ៊ុនសែនតំណាងរាស្ត្រគណៈបក្សប្រជាជននេះយល់ថាសភាដែលកើតចេញពីការបោះឆ្នោតខ្លាំងខ្លាយទោះប្រឹងអនុម័តច្បាប់យ៉ាងណាក៏ដោយក្តីក៏ប៉ុន្តែច្បាប់ទាំងនោះមិនបានបម្រើផលប្រយោជន៍ជាតិនោះទេគឺគ្រាន់តែបម្រើផលប្រយោជន៍បកកណ្ដាលអំណាចឬក្រុមគ្រួសារលោកហ៊ុនសែនតែប៉ុណ្ណោះគឺมันអាចយកជាការបានឬក៏ទុកជាមុខគេឯងដោយសារសភាហ្នឹងគឺជាសភាដែលកើតចេញពីការបោះឆ្នោតខ្លាំងខ្លាយมันមានការចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋឬក៏មានការចេញពីការបោះឆ្នោតដោយត្រឹមត្រូវដោយសេរីនិងយុត្តិធម៌ដូច្នេះសភាហ្នឹងมันជាសភាខុសច្បាប់គណៈរដ្ឋមន្ត្រីនៃរបបក្រុងភ្នំពេញកាលពីថ្ងៃទី8ខែតុលាបានអនុម័តសេចក្តីព្រាងច្បាប់ស្នើកែរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិខ្មែរតែមួយសម្រាប់មេដឹកនាំកំពូលកំពូលរបស់ជាតិទាំង4គឺប្រធានប្រតិភិប្រធានរដ្ឋសភាប្រធានក្រុមប្រឹក្សាធម្មនុញ្ញនិងនាយករដ្ឋមន្ត្រីលោកហ៊ុនសែនបញ្ញាប់កែប្រែច្បាប់នេះព្រោះលោកខឹងសម្បាននិងប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីដែលបានចោទប្រកាន់លោកថាត្រៀមរត់ចោលស្រុកលោកហ៊ុនសែនអះអាងថាតាមល្បឿននៃដំណើរការនេះសេចក្តីព្រាងច្បាប់នេះនឹងប្រើពេលមិនយូរទេវានឹងក្លាយជាច្បាប់ហើយលោកនៅតែនិយាយដដែលថាការកែរដ្ឋធម្មនុញ្ញនេះគឺបានបិទផ្លូវអ្នកដែលមានសញ្ជាតិពីរនៅក្នុងការប៉ុនប៉ងកាន់តំណែងជាប្រធានប្រតិភិប្រធានរដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញក
៏ប៉ុន្តែលោកថាទ្វារនៅតែបើកចំហសម្រាប់អ្នកដែលមានសញ្ជាតិពីរនៅក្នុងមុខតំណែងក្រៅពីមេដឹកនាំស្ថាប័នកំពូលទាំង4នេះទោះបីជាលោកហ៊ុនសែនលើកឡើងបែបនេះក្តីក៏ប៉ុន្តែលោកសំរងស៊ីថាលោកហ៊ុនសែនធ្វើច្បាប់នេះឡើងមានបំណងរារាំងតែរូបលោកម្នាក់ប៉ុណ្ណោះមិនឲ្យធ្វើនាយករដ្ឋមន្ត្រីលោកសំរងស៊ីជំរុញឲ្យលោកហ៊ុនសែនធ្វើច្បាប់ដែលមានប្រយោជន៍គឺច្បាប់កំណត់នាយករដ្ឋមន្ត្រីប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភានិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញឲ្យចូលនិវត្តន៍ត្រឹមអាយុ70ឆ្នាំនិងច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីត្រឹម2អាណត្តិឆ្លើយតបទៅនឹងការលើកឡើងនេះអ្នកនាំពាក្យរដ្ឋសភាឯកបៈលោកលេងពេញឡុងនិយាយថាការធ្វើច្បាប់អ្វីមួយគឺអាស្រ័យទៅលើអ្នកនយោបាយដែលមានសម្លេងនៅក្នុងរដ្ឋសភាដូច្នេះលោកថានាពេលខាងមុខគណៈបកនយោបាយណាដែលមានសម្លេងនៅក្នុងរដ្ឋសភាហើយមានបំណងស្នើច្បាប់ឬកែច្បាប់ពួកគេអាចធ្វើដូច្នោះបានអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីថាលោកសោកស្ដាយចំពោះការធ្វើច្បាប់នៅក្នុងស្ថានភាពដែលប្រទេសកម្ពុជាកំពុងមានវិបត្តិជំងឺ COVID-19 និងវិបត្តិនយោបាយមានន័យថាជាលទ្ធផលហ្នឹងគឺចេញឬមិនចេញយើងសឹងតែដឹងមុនទៅហើយប៉ុន្តែទោះបីយ៉ាងណាក៏ដោយសង្ឃឹមថាសមាជិកនឹងពិចារណាទៅលើខ្លឹមសារសំខាន់សំខាន់តែធ្វើម៉េចឲ្យច្បាប់នេះមានផលប្រយោជន៍ច្រើនបំផុតទៅដល់ប្រទេសជាតិមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកអ៊ុំសមាននិយាយថានាពេលខាងមុខនៅពេលដែលគណៈបក្សសង្គ្រោះជាតិមានសម្លេងនៅក្នុងរដ្ឋសភាឬដឹងនាំប្រទេសគណៈបក្សនេះនឹងស្នើសាររើច្បាប់ទាំងឡាយដែលរបបក្រុងភ្នំពេញបង្កើតដោយមិនត្រឹមត្រូវយកមកពិនិត្យឡើងវិញខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទលោកដានៀងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃដំណើរគ្នានឹងការផ្សាយលើបណ្ដាញសង្គម Facebook និង YouTube តាមរយៈរលកថេរការខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកថេរការខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្របាទនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកថេរការខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្របាទនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទឥឡូវនេះយើងមកពិនិត្យមើលស្ថានភាពជំងឺ COVID-19 វិញម្ដងបាទអ្នកជំងឺ COVID-19 ចំនួន25អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់កើនឡើងដល់ជិត 2,600 អ្នកហើយបាទចំណែកករណីឆ្លងថ្មីមិនចំណែកករណីឆ្លងថ្មីវិញបាទក្រសួងសុខាភិបាលប្រកាសថាមានជិត300អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR បាទនៅក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះតួលេខអ្នកឆ្លងថ្មីដែលក្រសួងសុខាភិបាលបានប្រកាសថាមានកើនឡើងដល់ជិត300អ្នកជារៀងរាល់ថ្ងៃនេះប៉ុន្តែតួលេខនេះមិនទាន់បានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍ធ្វើតេស្តរហ័សឬក៏ហៅថា Rapid Test នោះទេបាទគិតត្រឹមព្រឹកថ្ងៃទី14ខែតុលាបាទកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 110,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានប្រមាណ 109,000 អ្នកបាទក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី13ខែតុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋគ្រប់អាយុបានជាង 99% ក្នុងចំណោមប្រជាពលរដ្ឋដែលត្រូវចាក់វ៉ាក់សាំងចំនួន10លាននាក់បាទចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3,600,000នាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជិត4លាននាក់បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាជំងឺ COVID-19 ដដែលនេះមេដឹកនាំកម្ពុជាបញ្ញាបើកប្រទេសទទួលយកអ្នកដំណើរពីក្រៅប្រទេសឡើងវិញក្នុងពេលឆាប់ៗខាងមុខនេះបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាកម្ពុជាត្រូវតែចេះរៀនរស់តាមកន្លងថ្មីនៃស្ថានភាពវិបត្តិជំងឺ COVID-19 បាទក៏ប៉ុន្តែអ្នកជំនាញផ្នែកវិទ្យាសាស្ត្រថាកម្ពុជាត្រូវតែបំពេញលក្ខខណ្ឌច្រើនបន្ថែមទៀតដើម្បីអាចបើកទទួលភ្ញៀវបរទេសឡើងវិញបានបាទឥឡូវនេះយើងនឹងជួបជាមួយនឹងលោកមូនរ៉េតហើយលោកមូនរ៉េតនឹងមានកិច្ចសម្ភាសន៍មួយអំពីបញ្ហានេះប៉ុន្តែមុនទៅដល់កិច្ចសម្ភាសន៍នោះយើងចង់ដឹងថាលោកមូនរ៉េតនឹងលើកយកចំណុចអ្វីខ្លះជុំវិញការបើកប្រទេសគ្រូបើកប្រទេសរបស់រដ្ឋាភិបាលឡើងវិញនៅពេលឆាប់ៗខាងមុខនេះបាទបាទឥឡូវសូមជម្រាបសួរលោកមូនរ៉េតបាទបាទសូមជម្រាបសួរលោកសេចក្តីបណ្ឌិតហើយសូមជម្រាបសួរលោកនាងដែលកំពុងតាមដានស្ដាប់នឹងទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃទាំងអស់ជាទីមេត្រីបាទបាទអរគុណលោកដារ៉េតទន្ទឹមនឹងការប្រកាសបើកប្រ
ប្រទេសឡើងវិញឬមួយក៏បានទទួលភ្ញៀវទេសចរឡើងវិញពីរដ្ឋាភិបាលនេះមានដំណឹងថាមានអ្នកខ្លះសប្បាយចិត្តក៏មានអ្នកខ្លះក៏មានការភ័យបារម្ភដែរអញ្ចឹងនៅពេលបោះសម្ភារខាងមុខនេះតើលោកមូនរ៉េតនឹងអាចឆ្លើយសំណួរឬមួយក៏ស្វែងរកការដំណោះស្រាយណាមួយឬក៏ចម្លើយណាមួយជូនដល់លោកអ្នកដែលកំពុងតាមដាននិងទស្សនានៅក្នុងកញ្ចក់ទូរទស្សន៍អាស៊ីសេរីសម្រាប់ប្រទេសនេះយ៉ាងណាដែរបាទអរគុណលោកសីបណ្ឌិតណាស់តាមពិតទៅប្រទេសជាច្រើននៅលើពិភពលោកគេចាប់ផ្ដើមបើកដំណើរការជាបណ្ដាបណ្ដាឡើងវិញហើយមិនមែនផ្លាច់តែអីតែកម្ពុជាទេក៏ប៉ុន្តែកត្តាដែលយើងជជែករាត្រីនេះថាតើកម្ពុជាត្រៀមខ្លួនរួចរាល់ហើយឬនៅយើងនឹងមានអ្នកវិទ្យាសាស្ត្រដែលមានបច្ចេកទេសខាងសុខាភិបាលដែលនឹងមកផ្ដល់ជាអវាទនិងដំបូន្មានថាតើយើងត្រៀមខ្លួនរួចឬនៅហើយបើមិនត្រៀមខ្លួនរួចហ្នឹងគឺយើងនៅចំណោះដោយកត្តាអីយើងមានអីខ្លះទៀតដែលយើងទៅពិនិត្យមើលឧទាហរណ៍ដូចជាកត្តាអភិបាលកិច្ចកត្តានយោបាយកត្តាវាក់សាំងកត្តាឥរិយាបថរបស់ប្រជាពលរដ្ឋហ្នឹងតើយើងត្រៀមខ្លួនជាម្ចាស់ផ្ទះហ្នឹងបានគ្រប់គ្រាន់ដែរឬទេហើយនឹងមានកត្តាផ្សេងៗមួយចំនួនទៀតដែលសិក្សាប្រៀបធៀបរវាងអ្វីដែលយើងកំពុងធ្វើនៅកម្ពុជានិងអ្វីដែលកំពុងកើតឡើងនៅប្រទេសដូចជានៅប្រទេសអូស្ត្រាលីឬក៏ប្រទេសនៅសហរដ្ឋអាមេរិកអីជាដើមនោះដូច្នេះការព័ត៌មានលម្អិតនេះលោកនាងនឹងបានស្ដាប់នៅក្នុងនីតិ30នាទីចាប់ពី8កន្លះដល់9យប់នេះបាទបាទសូមអរគុណលោកមុនរ៉េតហើយលោករ៉េតនៅបានស្ដាប់លម្អិតជុំវិញបញ្ហានេះកុំបីខាននៅពេលខាងមុខនេះបាទជម្រាបលាលោកណារ៉េតតែប៉ុណ្្នឹងសិនបាទអរគុណបាទលោកនាងកញ្ញាជាទីមេត្រីឥឡូវនេះយើងក៏លេចមកមើលសំណុំរឿងសកម្មជនគណៈបក្សសង្គ្រោះជាតិវិញម្ដងបាទសកម្មជនគណៈបក្សសង្គ្រោះជាតិម្នាក់នៅខណ្ឌរិស័យកៅបាត់បង់ជំរកស្នាក់នៅក្រោយពេលដែលបុគ្គលម្នាក់ដែលគេសង្ស័យថាធ្វើការនៅក្រសួងមហាផ្ទៃបាននាំមនុស្សជាច្រើនអ្នករុះរើផ្ទះនិងបណ្ដេញគាត់ចេញពីដីកាលពីថ្ងៃទី12ខែតុលាបាទសកម្មជនរូបនេះអះអាងថាអាជ្ញាធរពាក់ព័ន្ធមិនជួយដោះស្រាយនិងផ្ដល់សំណងជូនលោកនោះទេបាទមកបាទមន្ត្រីអង្គការសង្គមស៊ីវិលចាត់ទុកទង្វើបែបនេះថាជាទង្វើខុសច្បាប់និងស្នើសុំអាជ្ញាធរពាក់ព័ន្ធចុះស្រាវជ្រាវរឿងនេះជាបន្ទាន់បាទភិរដ្ឋធានីវ៉ាស៊ីនតោនលោកសនចាន់រដ្ឋារាយការណ៍ជុំវិញរឿងនេះសកម្មជនគណបកប្រឆាំងខណ្ឌសេកៅអះអាងថាអាជ្ញាធរចុះរើផ្ទះគាត់ដោយមិនបានជូនដំណឹងជាលិលាអសននោះទេនៅក្នុងពេលកកកំពុងសម្រាប់ព្យាបាលជំងឺនៅខេត្តព្រៃវែងសកម្មជនគណបកសង្គ្រោះជាតិខណ្ឌសេកៅលោកយ៉ងត្រាបានប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី14ខែតុលាថាផ្ទះរបស់លោកធ្វើពីសង្កសីមានក្រាលឈើទទឹង4ម៉ែត្រនិងមកដល់6ម៉ែត្រដែលស្ថិតនៅជាប់ច្រាំងទន្លេសាបក្នុងក្រុមទី19ភូមិសាមគ្គីលោកបន្តថាដីនេះលោកបានជួលពីអាជ្ញាធរខណ្ឌសេកៅតម្លៃ 5,000 រៀលក្នុងមួយខែជាមួយនឹងប្រព័ន្ធ7គ្រួសារផ្សេងទៀតដែលមានទំហំផ្ទះប៉ុនគ្នាតម្លៃជួលប៉ុនគ្នាតាំងពីឆ្នាំ1994រហូតមកក្រោយមកអាជ្ញាធរបានបង្វែរដីឲ្យបរិមម្នាក់ធ្វើការនៅក្រសួងមហាផ្ទៃប៉ុន្តែពលលោកមិនស្គាល់ឈ្មោះនោះទេលោកបញ្ជាក់ថាបរិមរុំនេះបានដឹកនាំសន្តិសុខផ្ទាល់ខ្លួនជាច្រើនអ្នកឬកំទេចផ្ទះរបស់លោកចំណែកផ្ទះពលរដ្ឋ7គ្រួសារផ្សេងទៀតដែលបានជួលដីជាមួយលោកនៅដែរត្រូវបានបរិមរុំនេះបង្ខំមកចាក់ជីងពីដីដោយផ្ដោតសំណង2លានរៀលឬប្រមាណ500ដុល្លារក្នុងមួយគ្រួសារដោយឡែកគ្រួសាររបស់លោកវិញមិនបានទទួលសំណងអ្វីទាំងអស់ក្រោយពីមានការរើផ្ទះលោកបានប្តឹងទៅអាជ្ញាធរសង្កាត់នឹងខណ្ឌសេកៅឲ្យជួយរកដំណោះស្រាយដែរក៏ប៉ុន្តែរហូតមកទល់ពេលនេះពុំមានដំណោះស្រាយទេបងខាន់ពុំចាស់ដីហ្នឹងគេថាថ្ងៃជុំហើយគេមិនរុះហើយហើយពីមុនមកវាធម្មតាគេមកប្រាប់ចឹងតែស្អែកហូរស្អែកហូរបានជឿវាទេអាតែពេលសារនេះពុកខាន់ចាំមកវាទៅវាលេងធ្វើមែនហ្មងថ្ងៃជុំហ្នឹងអត់មានដំណើទេនៅ4 5ខែសារហ្នឹងគេថាមកប្រាប់ប្រាប់ចោលចឹងណាប្រាប់ខ្យល់ចោលហ្នឹងទៅអត់មានថាឆ្នាំឯងវាជាឲ្យច្បាស់លាស់ឲ្យអត់មានទេរឿងធំបាទជាបរន្ធហ្មងមិនឲ្យយើងនៅនឹងបន្តទៀតចឹងរុះទៅលុកអីខាងណាយបន្តចឹងណាគេដោះស្រែឲ្យ7ខែសារមិនដែរខ្ញុំមួយនិយាយធីបចោលអត់ទាំងហ្នឹងខ្ញុំគួរសារខ្ញុំប៉ះពាល់ខ្លាំងអត់ទាំងនេះមានតែជួរតែគេនៅលោកយងត្រាមានវ័យ42ឆ្នាំដើមកំណើតជាខ្មែរកម្ពុជាក្រោមលោកមានសមាជិកគ្រួសារ4នាក់ក្នុងនោះកូនអាយុក្រោម17ឆ្នាំមានចំនួន2នាក់លោកបញ្ជាក់ថាបច្ចុប្បន្នពួកលោកកំពុងស្នាក់នៅជាមួយសាច់ញាតិបណ្ដោះអាសន្ននៅរាជធានីភ្នំពេញលោកចាត់ទុកការរើផ្ទះនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយពីសំណាក់បុគ្គលមានអំណាចនៃអាជ្ញាធរខណ្ឌសេកៅដើម្បីយកដីរបស់លោកទាំង8គ្រួសារលក់ឲ្យជនជាតិចិនតាក់ទងបញ្ហានេះមេភូមិសាមគ្គីលោកអ៊ីងងឹងបានប្រាប់វិទ្យុអេស៊ីសេរីថាលោកពុំមានពាក់ព័ន្ធនឹងការរើផ្ទះរបស់បុរាណនោះទេជាមួយគ្នានេះ
លោកអះអាងថាពុំមានអាជ្ញាធរណាយកដីច្រាំងទន្លេដាក់ពលរដ្ឋនៅនោះលក់ឲ្យជនជាតិចិននោះទេដីមាត់ទន្លេថាដីរត់ទៅខាងលិចខាងកើតផ្លូវដីយ៉ាងនៃទន្លេបើងាយយើងច្បាប់ទៅដីយ៉ាងនៃរត់ទៅទេប៉ុន្តែនឹងគ្រួសារគេដេញកណ្ដាលខ្លះខ្ញុំអត់បានចោះទៅខ្ញុំឈឺដែរពេលខ្ញុំអត់ដឹងព្រោះខ្ញុំអត់មានពាក់ព័ន្ធនឹងលោកដូរមាត់ទន្លេពលរដ្ឋណាវិទ្យុអស៊ីសេរីមិនតន់អាចតតងចាស់សង្កាត់រសីកែវលោកមូវរៈនិងអភិបាលខណ្ឌរសីកែវលោកអៃខុនឌឿនដើម្បីសុំការថាតបាយបន្ថែមអំពីការចាប់ប្រកាន់នេះបាននៅឡើយទេនៅថ្ងៃទី14ខែតុលាដោយទូរស័ព្ទចូលច្រើនដងពុំមានអ្នកលើកចំណាយអភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយ៉ាដាសូមមកឆ្លើយតបចំពោះរឿងនេះទេបើទោះបីជាយ៉ាងណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករណាមានប្រសាសន៍ថាការដាក់អាជ្ញាធររើផ្ទះរបស់បុរសនេះគឺជាទង្វើខុសច្បាប់ដោយសាររឿងនេះទំនងជាអាញាធមរដ្ឋឋានខុកខិតគ្នាជាមួយបកគលធ្វើការនៅក្រសួងមហាផ្ទៃលក់ដីច្រាំងទលេលោកស្នាអាញាធមស្រាវជ្រាវរឿងនេះដើម្បីដោះស្រាយជូនពលរដ្ឋនិងចាត់វិធានការតាមផ្លូវច្បាប់លើអ្នកពាក់ព័ន្ធអ្នកពាក់ព័ន្ធផ្សេងផ្សេងទៀតទាំងអស់ហ្នឹងណាហើយបើសិនជាអាចថាដីតំបន់ហ្នឹងវាជាដើម្បីអាចលក់ដូរបានរឿងអីគាត់តែជាអ្នករស់នៅតាំងពីឆ្នាំ1994មកมันអាចខ្លាចជាកម្មសិទ្ធិទៅលើដីដែលគាត់រស់នៅនៅទីនោះបានអញ្ចឹងវាហាក់ដូចជាធ្វើឡើងដោយមិនត្រឹមត្រូវហើយមានភាពអយុត្តិធម៌ទៅលើគាត់ដែលបានរស់នៅអាស្រ័យផលលើដីទាំងអស់ហ្នឹងយូរហើយណាបាទសកម្មជនបកប្រឆាំងលោកយ៉ងត្រាថ្លែងថាលោកគ្មានប្រាក់ទិញដីធ្វើផ្ទះថ្មីនោះទេហើយលោកក៏ពៀវនាដល់អាជ្ញាធរក្រុងភ្នំពេញឲ្យជួយរស្រាយជូនគ្រួសារលោកជាបន្ទាន់ដោយសារលោកថាគ្រួសាររបស់លោកស្នាក់នៅជាមួយសាច់ញាតិបានរយៈពេលខ្លីប៉ុណ្ណោះមន្ត្រីសិទ្ធិមនុស្សលោកសឹងសានករណាយល់ថាសកម្មជនរំនេះគួរដាក់ពាក្យប្តឹងទៅអាជ្ញាធររាជធានីភ្នំពេញនិងអង្គការសិទ្ធិមនុស្សដើម្បីស្វែងរកដំណោះស្រាយរឿងនេះខ្ញុំសនចន្ទរថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទពាក់ព័ន្ធនឹងបញ្ហាចំនួនដីធ្លីនៅភូមិភាគឥសានឥឡូវវិញបាទព្រះរាជអាជ្ញាអមសាលាឧទោខេត្តត្បូងឃ្មុំបាទលោកកុលប៊ុនបានចេញដីកាកោះហៅដំណើរជនជាតិដើមភាគតិចភ្នងនៅខេត្តមណ្ឌលគិរី10នាក់ឲ្យចូលបំភ្លឺក្នុងនាមដើមបណ្ដឹងនៅថ្ងៃទី10នៅថ្ងៃទី25ខែតុលាខាងមុខនេះក្នុងសំណុំរឿងចំនួនដីធ្លីនៅតំបន់ភ្នំរ៉ាដាងស្ថិតនៅក្នុងសង្កាត់រមណីយក្រុងសែនមនោរមខេត្តមណ្ឌលគិរីបាត់ដើមបណ្ដឹងជាតំណាងជនជាតិដើមភ្នងលោកស្រីរឿនហ៊ឿនប្រាប់បទសុអសិស្រីនៅថ្ងៃទី15ខែតុលាថាពួកលោកលោកស្រីនឹងត្រៀមខ្លួនឆ្លើយបំភ្លឺនៅសាលាធរខេត្តត្បូងឃ្មុំដោយភ្ជាប់ភស្តុតាងនិងឯកសារច្បាស់លាស់ដោយបញ្ជាក់ថាមានការទិញលក់ដីនៅតំបន់ភ្នំរ៉ាដាងដោយខុសច្បាប់បាទលោកស្រីបញ្ជាក់ទៀតថាកន្លងទៅលោកស្រីបានប្តឹងជាប្រវត្តិនៅមូលដ្ឋាន2នាក់ទៅសាលាដំបងខេត្តមណ្ឌលគិរីពីបទធ្វើឯកសារមិនប្រក្រតីតាក់ទិននឹងការលក់ដីតំបន់ភ្នំរ៉ាដាងក៏ប៉ុន្តែតុលាការបានតម្កល់រឿងនេះដោយអត់ចាត់ការបាទលោកស្រីហួសចិត្តចំពោះទង្វើរបស់តុលាការខេត្តមណ្ឌលគិរីថាមិនយកចិត្តទុកដាក់ថែរក្សាធនធានធម្មជាតិនិងមរតកដូនតាដែលដំសល់ទុកពីជនជាតិដើមភាគតិចភ្នងពីដើមជនបាទដែលបន្សល់ទុកពីជនជាតិភាគដើមភាគតិចដើម្បីគោរពបូជាអ្វីដែលពួកគាត់តម្កល់អត់ចិត្តការហ្នឹងមានន័យថាពួកគាត់ហ្នឹងហាក់ដូចជាមិនយកចិត្តទុកដាក់ទៅលើការថែរក្សានិងអភិរក្សកន្លែងព្រៃអរិយអ្នកតាដែលយើងបំពល់ទុកតាំងពីដូនពីតាមករហូតអញ្ចឹងហើយដល់ពេលដែលពួកគាត់អត់ធ្វើការអញ្ចឹងទៅជាសញ្ញាមួយដែលបង្ហាញថាពួកគាត់អត់យកចិត្តទុកដាក់ការថែរក្សាហើយពួកគាត់ចង់តែបំផ្លាញបាទបុគ្គលអសីស្រីនៅមិនទាន់អាចតកតងសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យអាយកាអមសាលាដំបងខេត្តមណ្ឌលគិរីលោកមុំវណ្ដាបាននៅឡើយទេនៅថ្ងៃទី14ខែតុលានេះដោយទូរស័ព្ទហៅចូលតែគ្មានអ្នកលើកបាទភ្នំរ៉ាដាងមានទំហំប្រមាណ20ហិកតាគឺជាបណ្ដុំប្រពៃណីវប្បធម៌ដែលក្រមប្រជាពលរដ្ឋគោរពបូជាតាំងពីបរមរកាលមកក៏ប៉ុន្តែផ្នែកនៃខ្នងភ្នំនេះមានការទិញលក់ដូរនិងឈូសឆាយព្រៃអភិរក្សភ្នូកបសពរបស់ជនជាតិដើមភាគតិចអស់ជាច្រើនហិកតាកាលពីឆ្នាំ2020រហូតដល់ដើមឆ្នាំ2021នេះបាទភ្នំនេះជាប្រភពទឹកអូដ៏សំខាន់និងជាអណ្ដូងទឹកសមូហភាពដែលសហគមន៍ប្រើប្រាស់ប្រចាំថ្ងៃហូបចុកឈ្ពោះទៅនឹងផ្លូវហូរទៅកាន់ស្រុកកោះញែកមិនចេះរីងស្ងួតដែលមានប្រជាពលរដ្ឋរាប់ពាន់គ្រួសារអាស្រ័យផលលើអូនេះបាទ
បាទលោកនាងកញ្ញាជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលពិចារណាអនុសាសន៍លើកស្ទួយសេរីភាពបញ្ចេញមតិរបស់គណៈជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបាទការលើកឡើងនេះធ្វើឡើងបន្ទាប់ពីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាបានរកឃើញនិងបង្ហាញនៅក្នុងរបាយការណ៍របស់ខ្លួននៅការរឹតបន្តឹងលំហសេរីភាពការជួបជុំសំដែងមតិនិងសេរីភាពនៅក្នុងវិស័យសារព័ត៌មានបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតបាទអ្នកខ្លបមើលបរិស្ថាននិងក្រមយុវជនជំរុញឲ្យអភិបាលខេត្តពោធិ៍សាត់លោកជីវតាយទប់ស្កាត់សកម្មភាពកាប់បំផ្លាញព្រៃឈើនិងឈូសឆាយទន្ទ្រានដីព្រៃខុសច្បាប់បាទពួកគេមើលឃើញថាកន្លងមកមានសកម្មភាពកាប់ឈើនិងទន្ទ្រានដីព្រៃអភិរក្សធ្វើជាកម្មសិទ្ធិកើតមានឡើងដដែលដដែលដោយគ្មានដំណោះស្រាយទាល់តែសោះនៅក្នុងខេត្តមួយនេះបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសំណងរាយការណ៍ជុំវិញរឿងនេះអ្នកខ្លាំមើលបរិស្ថាននិងក្រុមយុវជនចង់ឃើញលោកជីវតៃផ្ដល់ដំណោះស្រាយជាបន្ទាន់រឿងវិបត្តិព្រៃឈើស្ថិតនៅក្នុងភូមិសាស្ត្រខេត្តនេះនៅតែកើតមានបណ្ដាលឲ្យព្រៃឈើក្នុងតំបន់ឧឈានជាតិជួរភ្នំក្រវាញកណ្ដាលនិងតំបន់ព្រៃការពារផ្សេងទៀតនៅតែបន្តបាត់បង់ប្រធានអង្គការប្រឆាំងអំពើពុករលួយទប់ស្កាត់បំផ្លាញធនធានធម្មជាតិនិងការពារសិទ្ធិពលរដ្ឋលោកជាហ៊ានប្រាប់ប្រជាអាស៊ីសេរីនៅថ្ងៃទី14តុលាថាក្រន់តៃឧស្សាហជាតិជួភ្នំក្រវាញកណ្ដាលស្ថិតក្នុងស្រុកវាលវែងមានសកម្មភាពកាប់រុករៀនទន្ទ្រានព្រៃអភិរក្សដើម្បីយកដីធ្វើជាកម្មសិទ្ធិអស់ជាច្រើនពាន់ហិកតានៅរយៈពេលប្រមាណ10ឆ្នាំចុងក្រោយនេះលោកថាសកម្មភាពកាប់ឈើធំធំធ្វើអាជីវកម្មក្នុងតំបន់ព្រៃអភិរក្សមួយនេះនៅតែបន្តកើតមានបាតុបីជាសមត្ថកិច្ចចោះបង្ក្រាបជារឿយរឿយក្តីប្រការនេះលោកថាជាចំណុចសំខាន់ដែលទាមទារឲ្យអភិបាលខេត្តថ្មីត្រូវពង្រឹងការអនុវត្តច្បាប់ព្រៃឈើឡើងវិញលោកសង្កេតឃើញថាកន្លងទៅយន្តការបង្ក្រាបបទល្មើសព្រៃឈើរបស់អាជ្ញាធរមិនស៊ីសង្វាក់គ្នារវាងមន្ត្រីសង្គមស៊ីវិលសហគមន៍និងសមត្ថកិច្ចពាក់ព័ន្ធដែលជាដើមចំធ្វើឲ្យបទល្មើសព្រៃឈើមិនថមថយឡើយហើយមន្ត្រីនៅស្នាក់ក្រមក៏លោកមានផលលំបាកផងដែរដោយសារតែមានការសពិចស្ពិលក្នុងការអនុវត្តច្បាប់នៅពេលដែលមន្ត្រីស្នាក់ក្រមអនុវត្តទៅតែងតែមានការប្រាស់ពីខាងលើអញ្ចឹងធ្វើឲ្យគ្នាលំបាកក្នុងការអនុវត្តផងដែរបាទលោកជាហ៊ានបន្ថែមថាមេខ្លោងនៅពីក្រោយខ្នងកັບទុនត្រៀនដីព្រៃអភិរក្សខុសច្បាប់ភិជាច្រើនជាបុគ្គលមានលុយមានអំណាចយកពលរដ្ឋជាខែលដែលមន្ត្រីជំនាញមិនហ៊ានអនុវត្តច្បាប់ធ្វើឲ្យជនល្មើសមិនរៀងចាលទៅបណ្ដាលឲ្យវិបត្តិព្រៃឈើគ្មានច្រកចេញយុវជនរស់នៅខេត្តពោធិ៍សាត់កញ្ញាសាយលំជួរមើលឃើញថាការអនុវត្តច្បាប់ព្រៃឈើនិងការថែទាំភូកទ្របធម្មជាតិរបស់អភិបាលខេត្តមុននៅតែខ្វះចន្លោះច្រើនធ្វើឲ្យបទល្មើសព្រៃឈើនៅតែបន្តកើតមានគ្មានទីបញ្ចប់ហេតុនេះកញ្ញាចង់ឃើញអភិបាលខេត្តថ្មីមានឆន្ទៈរឹងមាំបោះសម្អាតបទល្មើសព្រៃឈើនិងអនុវត្តច្បាប់ឲ្យគ្រប់ជ្រុងជ្រោយស្របតាមច្បាប់និងគោលនយោបាយរបស់រដ្ឋាភិបាលកញ្ញាបន្ថែមថានឹងតាមដានពីសមត្ថភាពអភិបាលខេត្តថ្មីលោកជីវតៃថានឹងអាចដោះស្រាយបញ្ហានេះបានកម្រិតណាតែគាត់គ្មានឆន្ទៈទេអញ្ចឹងអាបញ្ហាហ្នឹងវានៅតែកើតឡើងដដែលៗអញ្ចឹងណាគាត់ត្រូវមានឆន្ទៈក្នុងការដោះស្រាយហើយនឹងការពេញទួនទីរបស់គាត់ហ្នឹងដែរបញ្ហាការកម្មត្រៀនការកម្មផ្លាញ់ព្រៃឈើមានការដឹកឈើចេញពីតំបន់ព្រៃឈើនៅតំបន់ជួរភ្នំកវាញហ្នឹងដែរនៅអញ្ចឹងបើយើងមើលជារួមទៅវានៅតែមានការខ្វះចន្លោះណាយើងអាចមើលឃើញពីភាពខ្វះចន្លោះក្នុងការទប់ស្កាត់បាត់ល្មើសព្រៃឈើការកម្មត្រៀនព្រៃឈើហ្នឹងដែរការលើកឡើងនេះគឺបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងព្រឹកថ្ងៃទី14ខែតុលាបានធ្វើជាអធិបតីប្រកាសមុខតំណែងលោកជាវតៃជាអភិបាលខេត្តពោធិ៍សាត់ថ្មីជំនួសលោកម៉ៅថនិនលោកសខេងបានណែនាំឲ្យអភិបាលខេត្តពោធិ៍សាត់ដែលទើបតែងតាំងថ្មីត្រូវទទួលខុសត្រូវបំពេញតួនាទីបម្រើប្រជាពលរដ្ឋនិងរដ្ឋាភិបាលឲ្យបានច្បាស់លាស់ស្របតាមរដ្ឋធម្មនុញ្ញនិងលិខិតបទដ្ឋាននានាទន្ទឹមនឹងយើងក្តាប់បញ្ជាប់នៅគោលការណ៍គោលនយោបាយច្បាប់លិខិតបទដ្ឋានគតិយុត្តដែលពាក់ព័ន្ធត្រូវតែដោះស្រាយបញ្ហានៅក្នុងខេត្តដែនសមត្ថកិច្ចរបស់យើងនេះឲ្យបានល្អប្រសើរជាបញ្ហាដ៏មានសារៈសំខាន់ដែលយើងមិនអាចមើលរំលងបានក្នុងពេលប្រកាសមុខតំណែងលោកជឿតៃជាអភិបាលខេត្តពោធិ៍សាត់ថ្មីលោកបដិញ្ញាថានឹងប្រឹងប្រែងបំពេញតួនាទីភារកិច្ចឲ្យបានល្អប្រសើរស្របតាមច្បាប់និងគោលនយោបាយរបស់រដ្ឋាភិបាលជាធរមានទោះបីជាយ៉ាងណាលោកជឿតៃក៏ជាប់ឈ្មោះជាមន្ត្រីដែលមានរឿងអាស្រូវច្រើនដែរក្នុងតំណែងជាអភិបាលខេត្តកំពតជាង4ឆ្នាំលោករងការចោទប្រកាន់ថាខ្វះចន្លោះច្រើនក្នុងកិច្ចការពារទ្រព្យសាធារណៈរបស់រដ្ឋដែលបណ្ដាច់បណ្ដោយឲ្យបុគ្គលមានលុយមានអំណាចនិងក្រុមហ៊ុនឯកជនកាយភ្នំយ៉ាងហោចណាស់ជាង10កន្លែងធ្វើអាជីវកម្មក្នុងខេត្តកំពតអភិបាលរូបនេះក៏បណ្ដាច់បណ្ដោយឲ្យមានសកម្មភាពចាក់ដីលុបព្រែកអូ
និងឆ្នេរសមុទ្រដោយខុសច្បាប់ផងដែរសកម្មជនការពារព្រៃឈើលោកហេងស្រស់សង្កេតឃើញថាអភិបាលខេត្តពោធិ៍សាត់មុននិងសមាជិកពាក់ព័ន្ធនៅមិនទាន់អនុវត្តច្បាប់ព្រៃឈើឲ្យម៉ឺងម៉ាត់ស្របតាមទិសដៅច្បាប់នោះទេលោកគិតថាការដោះស្រាយបញ្ហានេះក៏អាស្រ័យទៅលើឆន្ទៈរបស់រដ្ឋាភិបាលដែរព្រោះអ្នកដែលពាក់ព័ន្ធកັບបំផ្លាញព្រៃឈើគឺជាមន្ត្រីធំធំនិងក្រុមអង្គការមួយចំនួនធ្វើឲ្យអភិបាលខេត្តពិបាកនឹងអនុវត្តច្បាប់លោកថាបារដ្ឋាភិបាលមានចំហច្បាស់លាស់បង្ក្រាបបទល្មើសព្រៃឈើគួរតែលុបបំបាត់រោងចក្រអាឈើទាំងអស់នឹងហាមមិនឲ្យមានចរាចរឈើទៅក្រៅប្រទេសជាដើមឆន្ទៈរបស់រដ្ឋាភិបាលបើសិនជារដ្ឋាភិបាលគាត់មានឆន្ទៈក្នុងការដោះស្រាយកុំឲ្យមានការកំផែងព្រៃឈើនៅក្នុងប្រទេសកម្ពុជាហើយនោះយើងជឿជាក់ថារដ្ឋសកម្មភាពដែលកាប់បំផ្លាញព្រៃឈើនៅក្នុងប្រទេសកម្ពុជាវាមិនអាចកើតឡើងបានទេអង្គការឃ្លាំមើលព្រៃឈើពិភពលោក Global Forest Watch បានផ្សាយរបាយការណ៍ស្រាវជ្រាវមួយរកឃើញថាគម្របព្រៃឈើជាង14សែនហិកតាត្រូវបានបាត់បង់នៅក្នុងតំបន់ជួរភ្នំក្រវាញ់កណ្ដាលចន្លោះពីឆ្នាំ2001ដល់ឆ្នាំ2019ការបាត់បង់គម្របព្រៃឈើធំធេងនេះធ្វើឲ្យប៉ះពាល់ដល់ព្រៃអភិរក្សទាំង8នៅតំបន់នោះចា៎នេះខ្ញុំខែសុនងវត្តឈូអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទក្រៅពីតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃតាមបណ្ដាញសង្គម Facebook YouTube និង Telegram នោះលោកដានៀងក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងតាមបណ្ដាញសង្គម Instagram របស់អេស៊ីសរ៉ៃតាមតំណភ្ជាប់ដែលមានអាសយដ្ឋាន www.instagram.com/rfa_khmerបាទអាស៊ីស្រីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យអស់លោករាជងាយស្រួលតាមដានការផ្សាយរបស់អាស៊ីស្រីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់អស់លោករាជងបាទសូមអរគុណបាទចំណែកដែលខាត់កោះកុងនោះវិញបាទប្រជាពលរដ្ឋដែលមានទំនាស់ដីធ្លីជាមួយនឹងក្រុមហ៊ុនចិន Union Group មិនព្រមទទួលយកគោលនយោបាយដោះដូរដីទៅទីតាំងថ្មីដែលផ្ដល់ដោយអាជ្ញាធរខាត់កោះកុងដើម្បីបញ្ចប់វិវាទដីធ្លីនោះទេព្រោះពួកគាត់អះអាងថាអាជ្ញាធរផ្ដល់សំណងមិនមានតម្លាភាពបាទប្រជាពលរដ្ឋស្នើសុំឲ្យអាជ្ញាធរពិនិត្យនិងដោះស្រាយបញ្ហានេះជូនពួកគាត់ឡើងវិញដោយផ្ដល់សំណងសមរម្យដែលស្របទៅតាមទំហំដីដែលពួកគាត់បាត់បង់បាទភិរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធីនីរាយការណ៍ជុំវិញព័ត៌មាននេះប្រជាពលរដ្ឋជាច្រើនគូសារនៅស្រុកកេរីសាគរនិងស្រុកបតុមសាគរខេត្តកោះកុងបដិសេធទទួលយកបានកម្មសិទ្ធិចាប់ដីលោតដែលអាជ្ញាធរខេត្តកោះកុងផ្ដល់ឲ្យចាប់ពី1ហិកតាដល់2ហិកតានៅថ្ងៃទី14ខែតុលាដោយសារតែដំណោះស្រាយមិនសមទៅនឹងផលប៉ះពាល់ដែលពួកគាត់បានបាត់បង់ដីអស់ជាច្រើនហិកតាក្នុងរយៈពេលជាង10ឆ្នាំមកនេះការមិនព្រមទទួលសំណងនេះក្រោយដែលអាជ្ញាធរខេត្តកោះកុងនិងក្រសួងដែនដីសម្រាប់ផ្ដាល់ដំណោះស្រាយខុសៗគ្នាតាមគោលនយោបាយរបស់រដ្ឋាភិបាលដោយបែងចែកប្រជាប្រដ្ឋជាង 1,300 គ្រួសារចេញជា3ក្រុមដែលរងផលប៉ះពាល់ពីគម្រោងវិនិយោគអភិវឌ្ឍន៍របស់ក្រុមហ៊ុនចិន Union ចាប់ប្រជាប្រដ្ឋក្រុមទី1ដែលរស់នៅក្នុងទីតាំងវិនិយោគរបស់ក្រុមហ៊ុនមានចំនួនជាង200គ្រួសារទទួលបានដីផ្ទះទំហំកន្លះហិកតាដីចម្ការ3ហិកតានិងថវិកាចំនួន9000ដុល្លារក្នុងមួយគ្រួសារចាប់ចំពោះប្រដ្ឋក្រុមទី2ដែលទីតាំងដីរបស់ពួកគាត់ខុសភូមិនិងឃុំគឺមានជាង200គ្រួសារទទួលបានដីចម្ការទំហំ2ហិកតាក្នុងមួយគ្រួសារចំណែកឯបរដ្ឋក្រុមទី3ដែលស្នើសុំគោលការណ៍បន្ថែមមានជាង800គ្រួសារទៀតគឺទទួលបានដីចម្ការទំហំ1ហិកតាក្នុង1គ្រួសារចាដោយឡែកប្រជាពលរដ្ឋដែលស្នើសុំដីសម្បទានសង្គមកិច្ចវិញរដ្ឋាភិបាលនឹងធ្វើការដោះស្រាយតាមក្រោយចាប់ប្រដ្ឋម្នាក់ដែលមានដីចម្ការ9ហិកតានៅឃុំតាណួនស្រុកបន្ទុំសាគរលោកសំធីត្រូវបានអាជ្ញាធរដាក់ឈ្មោះគ្រួសាររបស់លោកក្នុងចំណោមបរដ្ឋក្រុមទី3ប៉ុន្តែលោកមិនទទួលយកដំណោះស្រាយនេះទេលោកចាត់ទុកថាគោលនយោបាយនេះគឺជាការចាប់បង្ខំអបរដ្ឋព្រមទទួលយកតាមអ្វីដែលអាជ្ញាធរកំណត់ឲ្យដោយមិនពិគ្រោះយោបល់ជាមួយប្រជាពលរដ្ឋនិងមានការចូលរួមពីអង្គការសង្គមស៊ីវិលនោះឡើយ
បើគាត់ទៅបានត្រឹមតែ5ហិកតាឬក៏4ហិកតាអញ្ចឹងទៅឲ្យលុយតាមនឹងមកដូចទីថាដីខ្ញុំ9ហិកតាឲ្យខ្ញុំ5ហិកតាឲ្យដោះស្រាយលុយ4ហិកតានឹងវិញមកគោលនយោបាយពីមុនប្រហែល1ហិកតា 8,000 អញ្ចឹងទៅមានខ្ញុំថាអីអត់មានតោះខុសទេចាសស្ដៀងគ្នានេះបរិបទម្នាក់ទៀតដែលមានដីចម្ការជាង60ហិកតានៅឃុំភ្នីមាសស្រុកគិរីសាគរលោកស្រីទឹកតេមត្រូវបានអាជ្ញាធរសម្រេចឲ្យដី1ហិកតាដែលសារតែទីតាំងដីនោះខុសពីលំនៅឋាននៅឃុំព្រែកខ្សាច់លោកស្រីថ្លែងថាការផ្ដល់ដំណោះស្រាយបែបនេះគឺជារឿងអយុត្តិធម៌និងមិនអាចទទួលបានឡើយចំពោះលោកស្រីនិងប្រជាប្រដ្ឋផ្សេងទៀតដែលមានដីធ្លីជាច្រើនហិកតាដោយធ្លាប់អាស្រ័យផលតាំងតែពីឆ្នាំ1980ចាស់ស្ត្រីវ័យ63ឆ្នាំរូបនេះស្នើសុំរដ្ឋាភិបាលគិតគូរផ្ដល់សំណងជូនពួកគាត់ឲ្យបានសមរម្យជាងនេះដោយផ្អែកទៅតាមទំហំដីដែលបានបាត់បង់ទៅខាងក្រុមហ៊ុនចិនខ្ញុំចង់ថាឲ្យអាជ្ញាធរនោះដោះស្រាយអយុត្តិធម៌ដោះដូរគឺដោះដូរឲ្យមានតម្លាភាពពាក្យដោះដូរគឺឲ្យมันបានស្មើក៏បានពាក់កណ្ដាលហើយយើងថែមជាថវិកាមកអានោះគេហៅដោះដូរអានេះអត់បានអោយខ្ញុំពីហាត់ទៅសួរថាខ្ញុំយកមិនបានខ្ញុំទទួលយកអត់បានទេបើសិនតែខ្ញុំអត់មានដីអោយខ្ញុំ10ម៉ែត្រ20ម៉ែត្រ30ម៉ែត្រក៏ខ្ញុំទទួលយកដោយយុការរីករាយបាននេះគឺខ្ញុំមានរបស់ខ្ញុំមានដីមានផ្ទះមានអីរបស់ខ្ញុំសំរុំហើយមិនមិនដោះដូរឲ្យអត់មានសម្រាប់ភាពអញ្ចឹងពួកខ្ញុំអត់អាចទទួលយកបានពួកខ្ញុំនឹងមានការតវ៉ាទៀតជាវត្ថុស៊ីស្រីមិនអាចសុំការឆ្លើយតបរឿងនេះពីអភិបាលរងខេត្តកោះកុងលោកសុកសុធីនិងរដ្ឋលេខាធិការក្រសួងដែនដីលោកទេពធុននៅថ្ងៃទី14ខែតុលាបានទេដោយសារតែទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលចាទោះបីយ៉ាងណាអភិបាលរងខេត្តកោះកុងលោកសុកសុធីបានប្រាប់វត្ថុក្នុងស្រុកថាការដោះស្រាយនេះគឺជាគោលនយោបាយរបស់រដ្ឋាភិបាលចំពោះប្រជាប្រដ្ឋណាដែលមិនព្រមទទួលយកនេះគឺជាការសម្រេចរបស់ពួកគាត់ចាំមន្ត្រីខ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូប្រចាំខេត្តកោះកុងលោកហ៊ូអ៊ីនឲ្យដឹងថាលោកបានទទួលដំណឹងពីប្រជាប្រដ្ឋជាច្រើនគូសាដែលមានដីធ្លីចាប់ពី4ហិកតាឡើងទៅគឺមិនសប្បាយចិត្តនិងដំណោះស្រាយនេះទេដោយសារតែពួកគាត់បានបាត់បង់ប្រាក់ចំណូលពីរបរធ្វើចម្ការក្នុងរយៈពេលជាង10ឆ្នាំមកនេះនៅក្នុងចំនួនជាមួយនឹងក្រុមហ៊ុនចិនចាលោកយោធាអាញាធរគួរតែពិនិត្យមើលការទាមទាររបស់ក្រមប្រជាពលរដ្ឋដែលមិនព្រមទទួលយកសំណងនេះឡើងវិញហើយដោះស្រាយជូនពួកគាត់ដោយតម្លាភាពទើបអាចបញ្ចប់បញ្ហានេះបានការកំណត់លក្ខខណ្ឌឲ្យទទួលយកគោលការណ៍អត់ស្រីដូចជាអញ្ចឹងយើងឃើញថាវាមិនយុត្តិធម៌ទេសម្រាប់ពួកគាត់ណាអញ្ចឹងអាញាធរត្រូវតែកាត់ទៅតាមទំហំនៃការខុសខាតរបស់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ទៅតាមទំហំផ្សេងៗគ្នាតែក្នុងលក្ខខណ្ឌដែលក្រុមហ៊ុនឬក៏ខាងគណៈកម្មការរដ្ឋាភិបាលมันមានសមត្ថភាពឬក៏លទ្ធភាពតបស្រាយបានទេចំហរបស់ពួកគាត់គឺជាចឹងគាត់សូមឲ្យបកូនដីហ្នឹងមកឲ្យពួកគាត់វិញមកអញ្ចឹងយើងឃើញថាចំនួននេះនឹងបានត្រូវបានដល់ស្រាយបញ្ចប់បើមិនជាការដោះស្រាយនេះដោយផ្អែកទៅលើទីកាំងដីសម្បំដីជាក់ស្ដែងហើយក្នុងលក្ខខណ្ឌមួយទៀតបើគ្មានលទ្ធភាពតបស្រាយទេសូមបកូនដីហ្នឹងឲ្យគាត់វិញចា៎ក្រុមហ៊ុនចិន Union Development Group បានទទួលដីសម្បត្តិសេដ្ឋកិច្ចនៅចំកណ្ដាលឈានជាតិបតុមសាគរក្នុងខេត្តកោះកុងសរុបចំនួនជាង 45,000 ហិកតាពីរដ្ឋាភិបាលលោកហ៊ុនសែនកាលពីឆ្នាំ2008ដើម្បីសាងសង់ទីក្រុងទេសចរដ៏ធំមួយដែលត្រូវចំណាយទឹកប្រាក់ជិត 4,000 លានដុល្លារអាមេរិកចាក់គម្រោងអភិវឌ្ឍន៍នេះបានបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរជាង 1,000 គ្រួសារត្រូវចាក់ចេញពីលំនៅឋានរបស់ពួកគាត់ក៏ប៉ុន្តែនៅមានប្រជាពលរដ្ឋច្រើនគ្រួសារទៀតនៅមិនទាន់ទទួលបានដំណោះស្រាយនេះនៅឡើយរហូតមកដល់ពេលនេះចាក់ក្រុមប្រជាពលរដ្ឋដែលមិនទទួលយកគោលនយោបាយដីធ្លីនេះស្នើសុំអាជ្ញាធរខេត្តកោះកុងនិងក្រសួងដែនដីបើកវេទិកាពិភាក្សាជាមួយប្រជាពលរដ្ឋនិងផ្ដល់សំណងសមរម្យដែលអាចទទួលយកបានជាប្រដ្ឋប្រកាន់ជំហរថាប៉ះសិនបាអាញាធមមិនឆ្វែងរកដំណោះស្រាយល្អជាងនេះទេនោះពួកគាត់នឹងនាំគ្នាចេញតវ៉ាតាមស្ថាប័នរដ្ឋលូត្រាតែទទួលបានដំណោះស្រាយសមរម្យចានាងខ្ញុំមកសុធានីវិទ្យុអសីស្រីប្រធានាធិបតី Washington បាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យវិញបាទអង្គការសង្គមស៊ីវិលស្នើសុំឲ្យរដ្ឋាភិបាលពិចារណាអនុសាសន៍លើកស្ទួយសេរីភាពបញ្ចេញមតិរបស់អ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបាទការលើកឡើងនេះធ្វើឡើងបន្ទាប់ពីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាបានរកឃើញនិងបង្ហាញក្នុងរបាយការណ៍របស់ខ្លួននៅការរឹតត្បិត
លំហសេរីភាពការជួបជុំសម្ដែងមតិនិងសេរីភាពនៅក្នុងវិស័យសារព័ត៌មានបាទក៏ប៉ុន្តែរបបក្រុងភ្នំពេញបានចេញបដិសេធថាការវិតម្លៃពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាមានភាពលំអៀងនិងគ្មានមូលដ្ឋានបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសំណងរាយការណ៍ពីស្ដារអំពីរឿងនេះអ្នកធ្វើការផ្នែកសិទ្ធិមនុស្សអ្នកសារព័ត៌មានឯករាជ្យនិងអ្នកតស៊ូមតិក្នុងស្រុកសម្ដែងក្តីបារម្ភចំពោះការបដិសេធរបស់រដ្ឋាភិបាលទៅលើការរកឃើញរបស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិពួកគេថាការដែលរដ្ឋាភិបាលមិនទទួលស្គាល់ទង្វើរបន្ទឹងរបស់ខ្លួននឹងធ្វើឲ្យសិទ្ធិសេរីភាពសម្ដែងមតិរបស់ពលរដ្ឋខ្លួនឯងធ្លាក់ចុះកាន់តែខ្លាំងនាំឲ្យប៉ះពាល់ដល់ការរីកចម្រើននៃប្រទេសជាតិប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាមានប្រសាសន៍ថាយោងតាមការសង្កេតកន្លងមកការចាប់ចងនិងការរដ្ឋបတ်សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋគឺបានផ្សារភ្ជាប់ទៅលើបរិយាកាសនិងកម្ដៅនយោបាយលោកថាដើម្បីឲ្យស្ថានភាពនេះបានធូរស្រាលគឺមានតែអ្នកនយោបាយគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងដែលមានសម្លេងគាំទ្រច្រើនងាកមករកតុកចរចានិងការត្រូវរើគ្នាឡើងវិញដំណោះស្រាយទៅមុខគឺថាមានតែអ្នកនយោបាយទេដែលត្រូវតែងាកមករកការស្រុះស្រួលដោះស្រាយបញ្ហានយោបាយទាំងអស់ហ្នឹងដើម្បីឲ្យស្ដារស្ថានភាពទាំងអស់ហ្នឹងឡើងវិញមិនខុសពីអ្វីដែលខាងសហគមន៍អឺរ៉ុបខាងអង្គការជាតិអន្តរជាតិឬក៏ខាងសហរដ្ឋអាមេរិកគេបានលើកឡើងឲ្យគេទទួលរដ្ឋាភិបាលហ្នឹងត្រូវតែងាកមកធ្វើការពិភាក្សានិងដោះស្រាយបញ្ហាទៀតតាមទាំងខាងនយោបាយហ្នឹងទេបាទហ្នឹងវាជារឿងមួយដែលរដ្ឋាភិបាលត្រូវតែពិចារណាឲ្យប៉ុន្តែកន្លងទៅគឺថាទោះបីមានរបាយការណ៍ចេញមកយ៉ាងម៉េចក៏ដោយប៉ុន្តែខាងរដ្ឋាភិបាលនៅតែព្យាយាមក្នុងការបដិសេធរហូតបាទនៅក្នុងរឿងហ្នឹងណាហើយខ្ញុំក៏គិតថាការបដិសេធរបស់រដ្ឋាភិបាលហ្នឹងមិនមែនជាការចំណេញឯមដល់ប្រជាជាតិឬក៏មដល់ប្រជាពលរដ្ឋទៀតទេបាទការលើកឡើងរបស់មន្ត្រីអង្គការសិទ្ធិមនុស្សនេះធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលបានចេញប្រតិកម្មតបភ្លាមៗថាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកវិទិតមន្តបនវាយតម្លៃអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាមានភាពលំអៀងនិងគ្មានមូលដ្ឋានលោកវិទិតមន្តបនប្រមាណនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី6ខែតុលាពីទីក្រុងហ្សឺណែវប្រទេសស្វីសទៅកាន់សម័យប្រជុំលើកទី48របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិថាកម្ពុជាកំពុងដើរថយក្រោយងាកចេញពីគន្លងប្រជាធិបតេយ្យមន្ត្រីរដ្ឋាភិបាលបានចេញបដិសេធជាហោហែដោយចោទប្រកាន់ថារបាយការណ៍របស់អ្នកជំនាញសិទ្ធិមនុស្សរូបនេះមានចេតនានយោបាយនិងជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាលោកវិទិតមន្តបនលើកឡើងថាសេរីភាពជាមូលដ្ឋានដែលរួមមានសិទ្ធិសេរីភាពការជួបជុំសម្ដែងមតិនិងសេរីភាពសារព័ត៌មានរួមទាំងសេរីភាពអង្គការសមាគមដែលជាសសរស្តម្ភនិងជាឆ្អឹងខ្នងនៃប្រជាធិបតេយ្យតាក់ទងទៅនឹងការអនុវត្តសិទ្ធិនយោបាយនោះកំពុងរងការរឹតបន្តឹងលោកអំពីលនាយរដ្ឋាភិបាលកម្ពុជាងាកមករកផ្លូវត្រូវនៃគន្លងប្រជាធិបតេយ្យវិញដោយត្រូវបើកសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋនិងស្ដារប្រជាធិបតេយ្យមកវិញលោកថាសេរីភាពក្នុងការបញ្ចេញមតិគឺជាបញ្ហាធំមួយនៅក្នុងអំឡុងវិបត្តិជំងឺ COVID-19 ដោយអាជ្ញាធររដ្ឋបានប្រើប្រាស់ពាក្យពេចន៍នៅក្នុងច្បាប់ឬវិធានការបង្ការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ដែលមានការរឹតបន្តឹងខ្លាំងដល់ការគោរពសិទ្ធិមនុស្សរហូតមកដល់ពេលនេះមានមនុស្សរាប់រយនាក់ត្រូវបានអាជ្ញាធររដ្ឋពិន័យឃាត់ខ្លួននិងចាប់ដាក់ពន្ធនាគារក្រោមការអនុវត្តច្បាប់នេះភាពធ្ងន់ធ្ងរនៃច្បាប់នេះដែរនោះគឺកំណត់ទោសទណ្ឌជាប់ពន្ធនាគារអាយរហូតដល់20ឆ្នាំដោយសារតែការមិនគោរពតាមវិធានរដ្ឋបាលលោកសង្កត់ធ្ងន់ថាការចាប់ខ្លួនពលរដ្ឋដែលហ៊ាននិយាយរិះគន់រឿង COVID-19 នេះធ្វើឲ្យប៉ះពាល់ដល់សេរីភាពក្នុងការបញ្ចេញមតិធ្វើឲ្យប្រជាពលរដ្ឋរឹតបន្តឹងខ្លួនឯងនឹងការបញ្ចេញមតិត្រូវគេតាមដានរីឯការជួបប្រជុំសម្ដែងមតិក៏ត្រូវរារាំងមិនអាចអនុវត្តបានជារៀងរាល់លើកក្រុមស្ត្រីសាច់ញាតិមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងដែលចេញតវ៉ាដោយសន្តិវិធីនៅមុខតុលាការនិងដាក់ញត្តិសុំអន្តរាគមន៍តាមស្ថានទូតប្រទេសប្រជាធិបតេយ្យដោះលែងសាច់ញាតិរបស់ពួកគេតែងត្រូវបានសន្តិសុខរបស់អាជ្ញាធររាជធានីភ្នំពេញដាក់កម្លាំងច្រើនលើសលប់ពីអ្នកតវ៉ាប្រវាយប្រតប់ដណ្ដើមបដាប្រើពាក្យសម្ដីមាក់ងាយនិងបង្ករបួសស្នាមលើក្រុមស្ត្រីទាំងនោះត្រង់ចំណុចនេះគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលតែងចេញមុខការពារការបង្ក្រាប
ដោយបកស្រាយថាការជួបជុំតវ៉ាដោយមិនបានជូនដំណឹងនិងសហការជាមួយសមត្ថកិច្ចអាចប៉ះពាល់សណ្ដាប់ធ្នាប់សាធារណៈសន្តិសុខជាតិនិងសិទ្ធិសេរីភាពអ្នកដទៃព្រមទាំងជាការដាក់សម្ពាធដល់ស្ថាប័នតុលាការឯករាជ្យទៀតផងក្រុមស្ត្រីតវ៉ាថ្ងៃសុក្រលោកស្រីព្រំចន្ទាប្រពន្ធមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលមានកូននិងប្តីកំពុងជាប់ពន្ធនាគារតែងចេញដាក់ញត្តិជាមួយក្រុមស្ត្រីនិងកូនកូនសកម្មជនប្រមាណ10នាក់លោកស្រីទទួលស្គាល់ថាពិតណាស់ពួកគាត់ចេញរកកិច្ចអន្តរាគមន៍ដើម្បីដាក់សម្ពាធដល់ស្ថាប័នតុលាការព្រោះតែស្ថាប័នមួយនេះគ្មានភាពឯករាជ្យមិនបានបំពេញកាតព្វកិច្ចរបស់ខ្លួនក្នុងការជ្រងទងយុត្តិធម៌ជូនពលរដ្ឋស្លូតត្រង់ដោយមានកំណត់ក្នុងរដ្ឋធម្មនុញ្ញតែបែរជាធ្វើការកាត់ទោសតាមការចង់បានរបស់អ្នកមានអំណាចនិងអ្នកនយោបាយខ្ញុំតស៊ូរហូតខ្ញុំមកដកថយទៀតដោយសារខ្ញុំមិនខ្វល់វិសម្ដីពួកគាត់ទេបើសិនជាយើងមិនចេញតវ៉ាបើសិនជាយើងនៅឲ្យគាត់នៅក្នុងរដាប់លើពួកយើងទៀតអាហ្នឹងហិតតែគាត់កាន់តែថាជន់កាន់តែខ្លាំងប្តីយើងជាប់គុកដោយអត់អំពើកូនយើងជាប់គុកដោយអត់អំពើដោយសារអត់មានកំហុសសោះហើយបើគាត់ដាក់គុកដាក់ទណ្ឌទោសកូននិងប្តីពួកយើងទាំងអស់គ្នាហ្នឹងហើយបើពួកយើងមិនចេញតវ៉ាទៀតវាហាក់បីដូចថាទទួលស្គាល់ថានេះជាកំហុសរបស់ប្តីពួកយើងមែនហើយពួកយើងក្បត់ជាតិមែនគាត់ទៀតនោះអីបានម្ដងបើខ្ញុំមិនចេញតវ៉ាទេពិភពលោកគេមិនឬក៏ជាអន្តរជាតិមិនដឹងថាវារងគ្រោះប៉ុណ្ណាមែនអញ្ចឹងបានន័យថាទទួលស្គាល់ថាអរគុណសន្តិភាពមែនបើអត់មានសន្តិភាពសម្រាប់ពួកខ្ញុំផងហ្នឹងទៅអរគុណសន្តិភាពរបៀបម៉េចអរគុណសន្តិភាពឧណាទៅសន្តិភាពផ្លូវចិត្តនិងផ្លូវកាយហើយនេះអត់មានអរគុណសន្តិភាពស្អីទៀតបើអត់មានផ្លូវចិត្តផ្លូវកាយសន្តិភាពផងអញ្ចឹងអត់សុខចិត្តទេភ្ជាប់ទៅនឹងសេរីភាពសំដាយមតិនិងវិស័យសារព័ត៌មានវិញអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាក៏បានរំលឹកឡើងដែរថាសេរីភាពសារព័ត៌មានក៏រងការប៉ះពាល់ដែរដោយសារតែកម្ពុជាមានភាពស្រពិចស្រពិលនិងភាពមិនច្បាស់លាស់ច្រើនទាក់ទងទៅនឹងការចែងច្បាប់នានាដែលប៉ះពាល់ដល់ការលើកស្ទួយប្រជាធិបតេយ្យជាឧទាហរណ៍កន្លងមកអ្នកហ៊ាននិយាយពាក់ព័ន្ធដល់រឿងជំងឺ Covid-19 ត្រូវបានចាប់ខ្លួនដាក់គុកហើយតំបន់ក្រហមឬតំបន់បិទគប់ត្រូវបានហាមឃាត់មិនឲ្យអ្នកសារព័ត៌មានចូលយកព័ត៌មានខណៈអ្នកប្រើប្រាស់សេរីភាពបញ្ចេញមតិលើបណ្ដាញសង្គមក៏រងការរឹតបន្តឹងគំរាមកំហែងនិងចាប់ខ្លួនលោកថាបើទោះបីជានៅប្រទេសកម្ពុជាប្រព័ន្ធផ្សព្វផ្សាយមានបរិមាណច្រើនសន្ធឹកសន្ធាប់តែនៅខ្វះគុណភាពនាយកប្រតិបត្តិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាខេមបូជាលោកណូវីថ្លែងថាការឆ្លើយតបរបស់រដ្ឋាភិបាលថាចំនួនប្រព័ន្ធផ្សព្វផ្សាយជិត 2,000 ស្ថាប័នកំពុងដំណើរការដោយសេរីនោះលោកឃើញថាក្នុងចំនួននោះពុំមានភាពចម្រុះនៃប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងប្រព័ន្ធផ្សព្វផ្សាយដែលមាននិន្នាការគណៈបកនយោបាយនានាដែលអាចធ្វើកិច្ចការបានដោយសេរីឬមានវត្តមាននៅក្នុងស្រុកឡើយពីព្រោះពួកគេនៅបំពេញការងាររបស់ខ្លួនក្នុងស្ថានភាពលំបាករងការគំរាមកំហែងនិងរឹតបន្តឹងពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចលោកថាចំណុចនេះរដ្ឋាភិបាលគួរតែឆ្លោះបញ្ចាំងនិងពិចារណាឡើងវិញជារួមគួរតែមានការបើកទូលាយសម្រាប់ដំណើរការនៃប្រព័ន្ធផ្សព្វផ្សាយគ្រប់និន្នាការនយោបាយគួរតែទទួលបាននូវការគ្រប់គ្រងហើយនឹងការផ្ដល់មតិបាយពីសមត្ថកិច្ចក៏ដូចជាក្រសួងរបស់រដ្ឋាភិបាលទី1ទី2សម្រាប់អ្នកសារព័ត៌មានទូទៅគួរតែគាត់ទទួលបាននូវការគ្រប់គ្រងទាំងសុវត្ថិភាពទាំងមតិបាយទាំងសន្តិសុខពេញលេញនៅក្នុងការធ្វើសកម្មភាពធ្វើសេចក្តីរាយការណ៍ព័ត៌មានផ្សេងៗទោះបីជាព័ត៌មានហ្នឹងវាមាននិន្នាការរិះគន់ទៅដល់រដ្ឋាភិបាលក៏ហើយក៏ប៉ុន្តែសេរីភាពរបស់ពួកគាត់គួរតែត្រូវបានធានាហើយមិនមានការភ័យខ្លាចអីចឹងជាដើមទាំងអស់នេះគឺជាចំណុចដែលរាជរដ្ឋាភិបាលលោកគួរតែយកទៅធ្វើការឆ្លុះបញ្ចាំងពិនិត្យពិចារណាហើយនឹងដាក់ចេញជាសកម្មភាពជាក់ស្ដែងដើម្បីលើកទឹកចិត្តឲ្យមានការធ្វើកិច្ចការងារមួយប្រកបដោយសេរីភាពពេញលេញរបស់អ្នកសារព័ត៌មានការដាក់ចេញនូវវិធានការជាក់ស្ដែងដើម្បីបញ្ចប់នូវនីតិធម៌ទាំងឡាយប្រឆាំងជាមួយនឹងអ្នកសារព័ត៌មានគួរតែជារឿងអធិភាពដែលរាជរដ្ឋាភិបាលលោកគួរតែធ្វើផងដែរបាទមិនខុសពីអ្នករាយការណ៍ពិសេសមុននោះទេអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបច្ចុប្បន្ននេះបានពិនិត្យមើលស្ថានភាពទូទៅពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាចាប់ពីពាក់កណ្ដាលឆ្នាំ2020រហូតមកទល់នឹងខែឧសភាឆ្នាំ2021ហើយបានផ្ដល់អនុសាសន៍សំខាន់ចំនួន10ចំណុចក្នុងចំណោមអនុសាសន៍ទាំងនោះលោកវិទិតមន្តបុនចង់ឃើញរដ្ឋាភិបាលកែលម្អច្បាប់ដែលមានលក្ខណៈរឹតបន្តឹងធ្ងន់ដល់សិទ្ធិមនុស្សបញ្ឈប់ឆ្លប់យកការនឹងការផ្ដំទាទោសក្រុមអ្នករិះគន់ព្រមទាំងធានានឹងបរិយាកាសសេរីនិងពហុបកសម្រាប់ការបោះឆ្នោតខាងមុខសំខាន់ជាងនេះទៅទៀតលោកចង់ឃើញរដ្ឋាភិបាលធ្វើយ៉ាងណាបើកលំហដើម្បីឲ្យមានកិច្ចសន្ទនាការផ្សះផ្សាជាតិនិងការស្ដារស្ថាប័នជាតិឡើងវិញចានីខ្ញុំខែសុណងវັດឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទពាក់ព័ន្ធនឹងបញ្ហាកសិកម្មនិងធនធានទឹកវិញ
ប្រជាកសិករនៅខេត្តបាត់ដំបងស្នើសុំឲ្យអភិបាលខេត្តថ្មីគ្រប់គ្រងធនធានទឹកឲ្យបានច្បាស់លាស់ដើម្បីស្រោចស្រពកសិកម្មរបស់ពួកគាត់ឲ្យទទួលបានទិន្នផលខ្ពស់បាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីរាយការណ៍ជុំវិញរឿងនេះពលរដ្ឋនៅខេត្តបាត់ដំបងថ្នាក់ថ្នាក់ចិត្តតែកតឹងនឹងការគ្រប់គ្រងប្រព័ន្ធធារាសាស្ត្ររបស់អាជ្ញាធរខេត្តនេះខ្វះចន្លោះច្រើននិងខ្វះបច្ចេកទេសធ្វើឲ្យស្រូវកសិកម្មរបស់អ្នកស្រុកបាណន់រាប់ម៉ឺនហិកតារងការខូចខាតនៅរយៈពេល8ឆ្នាំជាប់គ្នាទាំងស្រូវប្រាំងនិងស្រូវវស្សាដោយសារតែការបាក់ទ្វារបង្ហូរទឹកមិនទៀងទាត់និងគ្មានការជួសដំណឹងជាមុនឲ្យបានទូលំទូលាយមុនពេលបាក់បង្ហូរទឹកពលរដ្ឋរស់នៅភូមិតាក្រៀមឃុំតាក្រៀមស្រុកបាណន់លោកជឿនបញ្ហាប្រវិជ្ជាអាស៊ីសេរីកាលពីថ្ងៃទី11ខែតុលាថាអញ្ញាធិស្ថាបនាប្រព័ន្ធប្រឡាយទឹកភ្ជាប់ពីទំនប់កំពីងពួយដោយមានទ្វារទឹកយ៉ាងត្រឹមត្រូវប៉ុន្តែការគ្រប់គ្រងធនធានទឹកវិញគឺគ្មានប្រសិទ្ធភាពនោះទេជាច្រើនឆ្នាំមកហើយលោកថានៅរដូវប្រាំងគ្មានការបើកបង្ហូរទឹកជាទៀងទាត់ទេធ្វើឲ្យស្រូវប្រាំងជាច្រើនពាន់ហិកតារបស់ប្រជាពលរដ្ឋនៅក្នុងឃុំចំនួន5នៃស្រុកបាណន់ប្រឈមការខូចខាតរីឯនៅរដូវវស្សាវិញបែរជាគេបើកបង្ហូរទឹកហូរហៀបណ្ដាលឲ្យលិចស្រូវកសិកម្មរបស់ពលរដ្ឋរាប់ម៉ឺនហិកតានៅក្នុងស្រុកបាណន់នេះបើសិនជាទឹកវស្សានេះទឹកច្រើនគេបើកតែគេបើកពេញពីអាងកពីងពួយមកអាហ្នឹងលិចនៅណាលិចហ្នឹងគេមិនខ្វល់អញ្ចឹងពេលខ្លះនៅយើងត្រូវការទឹកហ្នឹងទៅដូចប្រាំងវិញហ្នឹងប៉ះពាល់ស្រាលហ្នឹងទាំងអស់ទៅគ្នាយើងជួលត្រាក់ទ័រជួលគេផងពូជីក៏ថ្លៃកម្លាំងពលកម្មផ្សេងផ្សេងហ្នឹងរស់គោយន្តរស់អីព្រោះអីហ្នឹងចូលស្រូវមានណាបានទេនៅខ្លះក៏ចោលទៅជាបរិវត្តបើកម្ដងម្ដងសិតតវ៉ាលើគ្នាទៅបានគេបើកឲ្យពលរដ្ឋដដែលបន្ថែមថាបញ្ហានេះកើតមានដដែលជិត10ឆ្នាំមកហើយដែលអាជ្ញាធរបានមើលរំលងធ្វើឲ្យពលរដ្ឋខកចិត្តយ៉ាងខ្លាំងនិងចង់ឲ្យអភិបាលខេត្តថ្មីដោះស្រាយបញ្ហានេះឲ្យមានប្រសិទ្ធភាពលោកថាពលរដ្ឋរាប់ពាន់គ្រួសារនៅក្នុងស្រុកបាណន់នៃខ្សែទឹកខាងក្រោមរបស់អាងកំពីងពួយដែលត្រូវការទឹកស្រោចស្រពស្រូវកសិកម្មបែរជាមិនបានដោយបំណងនោះទេដោយសារអាជ្ញាធរមិនបានសហការគ្នាល្អក្នុងការបើកបង្ហូរទ្វារទឹកឲ្យបានគ្រប់គ្រាន់តាមស្តង់ដារបច្ចេកទេសកសិកម្មពលរដ្ឋម្នាក់ទៀតរស់នៅឃុំកន្ទឺ2ស្រុកបាណន់គឺលោកជួនវុធីខកចិត្តចំពោះចំណាត់ការរបស់អាជ្ញាធរលោកថាបើត្រូវបើកបង្ហូរទឹកគឺអាជ្ញាធរបើករហូតលិចស្រូវរបស់កសិករប៉ុន្តែប្រសិនបើបិទទ្វារទឹកវិញគឺបិទរហូតដល់ដីស្រែរីងស្ងួតហួតហែងធ្វើឲ្យស្រូវងាប់រៀងរាល់ឆ្នាំលោកសង្កេតឃើញថាចាប់តាំងពីអាជ្ញាធរនិងក្រុមហ៊ុនចិនស្ថាបនាប្រឡាយទឹកចាប់ពីឃុំកន្ទឺ2ឆ្លងកាត់ភ្នំសំពៅរហូតដល់ឃុំតាក្រៀមបណ្ដាលឲ្យស្រូវកសិកម្មរបស់ពលរដ្ឋយ៉ាងហោចណាស់ជាង20,000ហិកតាត្រូវជន់លិចជារៀងរាល់ឆ្នាំប៉ះពាល់ជីវភាពពលរដ្ឋធ្ងន់ធ្ងរលោកបញ្ជាក់ទៀតថាមុនពេលមិនទាន់មានប្រឡាយទឹកនៅតំបន់នោះស្រូវស្រែរបស់អ្នកភូមិមិនដែលជន់លិចដូច្នោះទេពលគឺពួកគាត់ធ្វើកសិកម្មបែបប្រពៃណីប្រវាស់មេឃទទួលបានទិន្នផលខ្ពស់ជាបានខែភាសាទៀតខែភាសាហ្នឹងអាគ្នាមានត្រាច់ក្នុងត្រែមានត្រាច់ហើយបើខែមកលិចអស់នេះប្រហែលឆ្នាំអាចបងហើយការងារអត់ពីអត់មានទៅពឹងពាក់ទៅលើត្រែមួយមុខចឹងទៅឥឡូវដល់ទៅលើអារឿងបលាយចិត្តហ្នឹងខែប្រាំងគេអត់ឲ្យទេគេថាទៅខ្វះខាតដល់ក្រៅពីបញ្ហាទឹកនេះប្រជាកសិករនៅខេត្តបាត់ដំបងក៏ត្អូញត្អែរឿងផលិតផលកសិកម្មមានដូចជាស្រូវនិងដំឡូងមីជាដើមតែងតែប្រឈមបញ្ហាខ្វះទីផ្សារឬលក់បានតម្លៃទាបដែលធ្វើឲ្យកសិករខាតបង់ប្រាក់ឬជំពាក់ធនាគារនិងចុងក្រោយសម្រាប់ចិត្តចំណាក់ស្រុកទៅក្រៅប្រទេសមកទោះបីជាប្រជាកសិករស្នើសុំបែបនេះក៏ពួកគាត់មួយចំនួនហាក់មិនសូវមានសង្ឃឹមទៅលើអភិបាលខេត្តថ្មីដែរព្រោះការផ្លាស់ប្តូរអភិបាលខេត្តអាចគ្រាន់តែធ្វើឲ្យល្អមើលនិងចែកផលប្រយោជន៍គ្នាតែប៉ុណ្ណោះការលើកឡើងនេះគឺបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងកាលពីថ្ងៃទី10ខែតុលាបានធ្វើជាអធិបតីប្រកាសដំណែងលោកសុកលូជាអភិបាលខេត្តបាត់ដំបងថ្មីជំនួសលោកងួនរតនៈក្នុងពេលប្រកាសមុខដំណែងលោកសុកលូជាអភិបាលខេត្តបាត់ដំបងថ្មីលោកបានបដិញ្ញាចិត្តថានឹងប្រឹងប្រែងពង្រីកសេវាសង្គមនិងកែលម្អហេដ្ឋារចនាសម្ព័ន្ធសាធារណៈស្រោចស្រពស្រូវកសិកម្មស្របតាមការអភិវឌ្ឍមូលដ្ឋានប្រកបដោយសមត្ថភាពនិងចីរភាពដើម្បីចូលរួមកាត់បន្ថយភាពក្រីក្ររដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានណែនាំឲ្យអភិបាលខេត្តបាត់ដំបងដែលទើបតែងតាំងថ្មីដោះស្រាយបញ្ហាប្រឈមរបស់ពលរដ្ឋដោយត្រូវទទួលយកសំណពរនិងក្តីកង្វល់ទាំងឡាយរបស់ពលរដ្ឋទៅដោះស្រាយឲ្យមានប្រសិទ្ធភាពខ្ពស់ប្រជាពលរដ្ឋដែលគាត់មានសំណពរពិតត្រង់ដើម្បីឲ្យយើងជួយយើងក្នុងឋានៈជាអាជ្ញាធរជាមន្ត្រីដែលធ្វើការជូនជាតិជូនប្រជាពលរដ្ឋអញ្ចឹងយើងត្រូវតែហ៊ានប្រឡូកនឹងបញ្ហាទាំងអស់នោះដើម្បីយកមកដោះស្រាយជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តបាត់ដំបងលោកយិនមេងលីយល់ថាសំណើរបស់ប្រជាកសិករនេះ
អភិបាលខេត្តថ្មីនិងអាជ្ញាធរពាក់ព័ន្ធគួរតែពិនិត្យឡើងវិញគឺធ្វើយ៉ាងណារកឲ្យឃើញមូលហេតុពិតប្រាកដដើម្បីដោះស្រាយឲ្យមានប្រសិទ្ធភាពយូរអង្វែងលោកបន្តថែមថាអាជ្ញាធរត្រូវប្រជុំគ្នាដោះស្រាយរឿងនេះដោយដាក់ចេញនូវគោលនយោបាយមួយឲ្យបានច្បាស់លាស់រវាងអាជ្ញាធរខេត្តដើម្បីដោះស្រាយបញ្ហាប្រឈមរបស់ពលរដ្ឋឲ្យជ្រះស្រឡះជៀសវាងកុំឲ្យបញ្ហានេះកើតមានដដែលដដែលចាំនៅពេលដែលមានការដោះដូរគឺតែងតែមានការបដិញ្ញាចិត្តដែរតែក្រោយមកធ្វើអត់បានតែជាចំណុចសំខាន់អញ្ចឹងខ្ញុំក៏មិនទាន់ហ៊ានវាយតម្លៃចំពោះអេដាមអាបាខៃថ្មីដែរតែក៏ខ្ញុំហាក់បីដូចជាមានសង្ឃឹមដែរថាប្រហែលជានឹងមានអ្វីថ្មីសម្រាប់ទឹកដីខេត្តបាត់ដំបងក៏ដូចជាប្រជាកសិករខេត្តបាត់ដំបងដែរបាទអាងកំពីងពួយក្នុងស្រុកបណ្ណន់ត្រូវបានសាងសង់ដោយកម្លាំងពលរដ្ឋតាមផែនការរបស់ខ្មែរក្រហមនៅអំឡុងឆ្នាំ1976ដល់ឆ្នាំ1977អាងនេះអាចស្តុកទឹកបានជាអតិបរមាបាន110លានម៉ែត្រគូបនិងបានស្រោចស្រពដល់ដំណាំកសិកម្មនៅក្នុងខេត្តនេះទាំងរដូវប្រាំងនិងរដូវវស្សាប៉ុន្តែរយៈពេលជិត10ឆ្នាំចុងក្រោយនេះអាជ្ញាធរនិងក្រុមហ៊ុនឯកជនរបស់ចិនបានកសាងទ្វារទឹកនិងប្រព័ន្ធប្រឡាយទឹកគ្រប់គ្រងធនធានទឹកជូនកសិករនៅតំបន់នោះរីឯទំនប់កង្ហតក៏ត្រូវបានសាងសង់ឡើងនៅក្នុងសម័យខ្មែរក្រហមគឺត្រូវបានស្ថាបនាដើម្បីទប់ទឹកដងស្ទឹងសង្កែនៅចំណុចកង្ហតក្នុងឃុំកន្ទឺ2ស្រុកបាណន់ប៉ុន្តែរដ្ឋាភិបាលនិងក្រុមហ៊ុនចិនបានស្ថាបនាប្រព័ន្ធធារាសាស្ត្រនេះជាថ្មីទៀតដើម្បីទាញយកទឹកសម្រាប់ផ្ដល់ទៅឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងមួយចំនួនប្រើប្រាស់នេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកលានកញ្ញាជាទីមេត្រីនៅពេលនេះខ្ញុំបាទសេចក្ដីបណ្ឌិតសូមគោរពលាលោកលានដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកត្រកាខ្លេឬ Shortwave តែប៉ុណ្ណេះសិនបាទ